ថ្នាក់ដឹកនាំពិភពលោកបានមកដល់ទឹកដីកម្ពុជាយើងដើម្បីចូលរួមការប្រជុំនេះដោយគ្មានការភ័យខ្លាចហើយប្រកបដោយសុវត្ថិភាពហើយជាពិសេសទៅទៀតនោះគឺថាការគ្រប់គ្រងពីប្រជាពលរដ្ឋក្នុងការដែលបិទចរាចរណ៍បិទផ្លូវចុះឡើងអីហូហែអញ្ចឹងទៅប៉ុន្តែប្រជាពលរដ្ឋយើងលោកអត់អោយអត់អាយទេដោយលោកមើលឃើញអំពី ផលប្រយោជន៍ដែលយើងនឹងបានមកតាមរយៈការដែលគណៈប្រតិភូជាន់ខ្ពស់បណ្ដាប្រទេសទាំងឡាយនោះមកហើយនឹងតាមរយៈសេចក្តីសម្រេចចិត្តនានាអីជាដើមលក្ខណៈនេះនេះគឺជាមោទនភាពរបស់យើងធំណាស់ហើយមិនមែនជាផលប្រយោជន៍របស់អ្នកនេះរបស់អ្នកនោះទេគឺជាផលប្រយោជន៍របស់យើងទាំងអស់គ្នានាំមកជូនលោកអ្នកដោយ i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ depot បោះដុំហាងលក់ទំនិញ និងភោជនីយដ្ឋាន i4b លើកពី cloud pos solar and gps technology cambodia ផ្គត់ផ្គង់ឧបករណ៍ gps និងកាមេរ៉ាសុវត្ថិភាពក្នុងយានយន្តទូទាំងប្រទេស ភេសជ្ជៈពៅកម្លាំង red end ខ្លាំងដែលមិនធ្លាប់មាន premium pack គម្រោងដីឡូខ្នាតវិឡាជិតស្ថាបត្យថ្មីបញ្ចុះតម្លៃរហូតដល់ 18% បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតគិតថ្លៃ Premium Park ជាទីរស់នៅនិងវិនិយោគដ៏ល្អបំផុតរបស់លោកអ្នក ព្រឹត្តិការណ៍អន្តរជាតិហើយក៏ដូចអន្តរជាតិផ្សារភ្ជាប់គ្នាថ្មីៗនេះ ដែលប្រជាជាតិកម្ពុជាយើងបានធ្វើជាម្ចាស់ផ្ទះក្នុងការប្រជុំកម្ពុជាអាស៊ានលើកទី 40-41 និងការប្រជុំពាក់ព័ន្ធ ចំណុចធំបំផុតត្រង់ថាទី 1 គឺខ្លឹមសារ នៃការសម្រេចទាំងឡាយគឺមិនមានឧបសគ្គនោះទេក្នុងឋានៈជាប្រធានអាស៊ានបានដោះស្រាយសម្រាប់សម្រួលជាមួយនឹងដៃគូពាក់ព័ន្ធជាមួយនឹងសមាជិកសមាជិកាអាស៊ាននៅក្នុងតំបន់នេះបានចេញនៅសេចក្តីសម្រេចជាច្រើននោះជាមោទនភាពរបស់យើងមួយទី 2 គឺថ្នាក់ដឹកនាំពិភពលោកបានមកដល់ទឹកដីកម្ពុជាយើងដើម្បីចូលរួមការប្រជុំនេះដោយគ្មានការភ័យខ្លាចហើយប្រកបដោយសុវត្ថិភាពហើយក៏មិនដែលមានក្នុងប្រវត្តិសាស្ត្រកម្ពុជាប៉ុន្មានហើយគឺថាឆ្នាំ 2002-2022ប៉ុន្តែប្រៀបធៀបនឹង2022នេះការធ្វើជាប្រធានអាស៊ានដូវេននៅកម្ពុជានេះគឺព្រឹត្តិការណ៍នេះវាជាព្រឹត្តិការណ៍ដែលធំជាងគេ ហើយដែលចាត់ចែងដឹកនាំដោយសម្ដេចព្រះមហាសេនាបតីតេជោព្រមទាំងសហការីទាំងអស់របស់រាជរដ្ឋាភិបាលកម្លាំងសមត្ថកិច្ចពាក់ព័ន្ធហើយជាពិសេសតទៅនឹងបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់នេះជាមោទនភាពរបស់យើងដែរហើយក៏សម្ដែងឲ្យឃើញទី 1 គឺថាសមត្ថកិច្ចគ្រប់គ្រងសភាពការរបស់ សមាជិកចម្រុះរបស់យើងមិនមែនតែប៉លីសទេគឺថាទាំងកងយោធពលខេមរៈភូមិន្ទកងរាជវុធហ័នហើយជាពិសេសទៅទៀតនោះគឺថាការគ្រប់គ្រងពីប្រជាពលរដ្ឋក្នុងការដែលបិទចរាចរណ៍បិទផ្លូវចុះឡើងអីហូហែអញ្ចឹងទៅប៉ុន្តែប្រជាពលរដ្ឋយើងលោកអត់អោយអត់អាយទេដោយលោកមើលឃើញអំពីផលប្រយោជន៍ដែលយើងនឹងបានមកតាមរយៈ ការដែលគណៈប្រតិភូជាន់ខ្ពស់បណ្ដាប្រទេសទាំងឡាយនោះមកហើយនឹងតាមរយៈសេចក្តីសម្រេចចិត្តនានាអីជាដើមលក្ខណៈនេះអញ្ចឹងហើយគឺគាត់ពេញចិត្តមិនមែនឧទាហរណ៍មានការកោតសរសើរពីបណ្ដាប្រទេសមិត្តភក្តិទាំងអស់ជារួមដែលបានមកចូលរួមក្នុងការប្រជុំនេះនេះគឺជាមោទនភាព របស់យើងធំណាស់ហើយមិនមែនជាផលប្រយោជន៍របស់អ្នកនេះរបស់អ្នកនោះទេគឺជាផលប្រយោជន៍របស់យើងទាំងអស់គ្នារបស់ពលរដ្ឋកម្ពុជាទាំងអស់គ្នាដែលយើងត្រូវបន្តអភិវឌ្ឍនៅសមិទ្ធផលនេះហើយទាញយកផលប្រយោជន៍ដើម្បីអភិវឌ្ឍនៅកសាងប្រទេសជាតិក៏ដូចជាការបន្តលើកកម្ពស់នៅកិត្យានុភាពរបស់កម្ពុជាយើងនៅលើឆាកអន្តរជាតិឆាកអន្តរជាតិនាំមកជូនលោកអ្នកដែរ i4b ប្រព័ន្ធគ្រប់គ្រងទិន្នន័យអាជីវកម្មសម្រាប់ i4b លើកពី cloud pos solar and gps technology cambodia ផ្គត់ផ្គង់ឧបករណ៍ gps
និងកាមេរ៉ាសវត្ថិភាពក្នុងយានយន្តទូទាំងប្រទេសភេសជ្ជៈបើកម្លាំង Red End ខ្លាំងដែលមិនធ្លាប់មាន Premier Pack គម្រោងដីលោកខ្នាតវិឡាជិតស្តាថ្មីបញ្ចុះតម្លៃរហូតដល់ 18% បូកបន្ថែមការកាត់ប្លង់រឹងជូនដោយឥតគិតថ្លៃ Premier Pack ជាទីរស់នៅនិងវិនិយោគដ៏ល្អបំផុតរបស់លោកអ្នក